ស្មាត់ខ្លីនៅទូលាបបាទបងត្រីក្នុងស្រះហូបប៉ិនបងឲ្យវើនោះតូនផុសនោះគៀននោះជួខ្លះនោះត្រីមិននោះអែបគៀនលេចច្រើនទស្សនាដល់នេះបាទមានតែស្រែចុះខ្លះមិនអត់ទេស្រះនេះចុះតាមស្រែមកច្រកនេះអូជួក្រាញ់ខ្លះបានក្រាញ់មួយណាជួមកក្រងវាចុះអីនេះដែងមួយនេះចាណាធំមិញណាមួយអាថាធំមិញហើយបុកអត់ទេឃើញអានោះធំ